សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅរាត្រីថ្ងៃច័ន្ទ ទី 24 ខែមេសាឆ្នាំ 2017 នេះខ្ញុំលីម៉ូរីវ៉ាន់និងសហការីនៃក្រុមផ្សាយជាខេមរៈភាសា សូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកភីសុភាដានឹងជូនដើមរឿងព័ត៌មានសំខាន់ៗនៅរាត្រីនេះ លោក Donald Trump ពិភាក្សាតាមទូរស័ព្ទអំពីបញ្ហាកូរ៉េខាងជើងជាមួយមេដឹកនាំចិននិងជប៉ុន លោក Macron និងលោកស្រីលឺប៉ែននឹងប្រកួតគ្នានៅជុំចុងក្រោយនៃការបោះឆ្នោតប្រធានាធិបតីនៅបារាំង អង្គការសុខភាពពិភពលោកបញ្ជាក់ថាការប្រយុទ្ធប្រឆាំងនឹងជំងឺគ្រុនចាញ់នៅក្នុងតំបន់អាស៊ីអាគ្នេយ៍មានដំណើរការល្អ នៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងមានសេចក្តីរាយការណ៍អំពីលោកជុនច័ន្ទបុត្រអាចនឹងត្រូវបានឃាត់ខ្លួនក្នុងពេលឆ្លើយបំភ្លឺនៅតុលាការលោកកឹមសន្តិភាពអ្នកនាំពាក្យក្រសួងយុតិធធម៌ថ្លែងថាអ្នកសារព័ត៌មានមានសិទ្ធិនៅក្នុងការស្វែងរកនៅព័ត៌មានរបស់ខ្លួនក៏ប៉ុន្តែមជ្ឈបាយនៃការស្វែងរកព័ត៌មាននោះគឺត្រូវតែជាមជ្ឈបាយស្របច្បាប់ សេចក្តីរាយការណ៍មួយទៀតអំពីរដ្ឋាភិបាលទទួលបានឈុតគ្រឿងអលង្ការមាសបុរាណពីភ្នាក់ងារលក់វត្ថុបុរាណនៅអង់គ្លេសបន្ទាប់ពីសេចក្តីរាយការណ៍ទាំងនេះយើងខ្ញុំនឹងមានកម្មវិធី Hello VOA ប្រចាំខែដោយនៅរាត្រីនេះលោកអោកសេរីសុភ័ក្រអ្នកឯកទេសខាងផ្នែកអភិបាលកិច្ចល្អនិងពិភាក្សាអំពីអភិបាលកិច្ចល្អលើផ្នែកប្រមូលពន្ធសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ទាំងនេះ ហើយនឹងកម្មវិធី Hello VOA ក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកភីសុភាដាចាសសូមអញ្ជើញលោកសុភាដាបាទសូមអរគុណអ្នកស្រីម៉ូរីវ៉ាន់ប្រធានាធិបតីសហរដ្ឋអាមេរិកលោក Donald Trump ជាថ្មីម្ដងទៀតបានទូរស័ព្ទពីសេតវិមានទៅកាន់មេដឹកនាំនៃប្រទេសជប៉ុននិងចិនដើម្បីពិភាក្សាអំពីបញ្ហាកូរ៉េខាងជើង ការសន្ទនាតាមទូរស័ព្ទរយៈពេល 30 នាទីរវាងលោកត្រាំនិងនាយករដ្ឋមន្ត្រីជប៉ុនស៊ីនโซអាបេគឺក្នុងគោលបំណងបង្កើនសម្ពាធលើរដ្ឋាភិបាលកូរ៉េខាងជើងមិនឲ្យធ្វើសកម្មភាពបង្កហេតុបន្ថែមទៀតនេះតាមការបញ្ជាក់របស់មន្ត្រីរដ្ឋាភិបាលជប៉ុនលោកអាបេបានបញ្ជាក់យ៉ាងដូចនេះថាជប៉ុននិងសហរដ្ឋអាមេរិកឯកភាពគ្នាទាមទារឲ្យកូរ៉េខាងជើងរក្សាភាពអត់ធ្មត់ប៉ុន្តែទាំងលោកត្រាំក៏ដូចជាលោកអាបេជឿជាក់ថា ប្រទេសចិនមានទូនាទីសំខាន់ជាងនៅក្នុងការដោះស្រាយជាមួយរដ្ឋាភិបាលក្រុងជុងយ៉ាងប្រធានាធិបតីចិនលោកស៊ីជីនពីងបានសង្កត់ធ្ងន់អំពីការប្រឆាំងរបស់រដ្ឋាភិបាលចិនចំពោះការរំលោភរបស់កូរ៉េខាងជើងលើសេចក្តីសម្រេចរបស់អង្គការសហប្រជាជាតិនិងបានបញ្ជាក់ថាភាគីទាំងអស់គួរតែជៀសវាងសកម្មភាពណាមួយដែលអាចប៉ះពាល់បន្ថែមទៀតដល់ស្ថានការណ៍ដែលកំពុងតែតានតឹងស្រាប់នៅក្នុងឧបទ្វីបកូរ៉េនេះបញ្ជាក់តាមការរាយការណ៍របស
bong a wood nuclear lược tí pra môi rô bọc luôn, đàm bây bà rộp khuôp tí 85, nê ká bóng kát con tóp bà chi chôn cổ rê, đài nâng thơ láng nơ thái ông kia sài. លទ្ធផលចុងក្រោយនៃការបោះឆ្នោតជ្រើសរើសប្រធានាធិបតីបារាំងជុំទី1ដែលបានធ្វើឡើងកាលពីថ្ងៃអាទិត្យម្សិលមិញបានបង្ហាញថាលោកអេម៉ានុយអែលម៉ាក្រុនបេក្ខជនដែលប្រកាន់ទស្សនៈនយោបាយកណ្ដាលនិងលោកស្រីម៉ារីនលឺប៉ែនបេក្ខជនដែលប្រកាន់ទស្សនៈនយោបាយជាតិនិយមនិងប្រឆាំងចំពោះបញ្ហាអន្តរប្រវេសន៍ទទួលបានជោគជ័យដើម្បីចូលរួមប្រកួតជុំចុងក្រោយនៅថ្ងៃទី7ខែឧសភាខាងមុខនេះ លោកម៉ាក្រុងបាននិយាយនៅឯការជួបជុំអបអរសាទរជ័យជំនះរបស់លោកកាលពីយប់ថ្ងៃអាទិត្យម្សិលមិញថាក្នុងរយៈពេលមួយឆ្នាំតែប៉ុណ្ណោះយើងមាននយោបាយបារាំងមួយដែលមានការផ្លាស់ប្ដូរទាំងស្រុងតែម្ដងចំណែកឯលោកស្រីម៉ារីនលឺប៉ែនវិញបានបញ្ជាក់ថាវាដល់ពេលដែលត្រូវរំដោះប្រជាពលរដ្ឋបារាំងហើយលទ្ធផលចុងក្រោយនៃការបោះឆ្នោតថ្ងៃអាទិត្យម្សិលមិញបានបង្ហាញថាលោកម៉ាក្រុងទទួលបានសម្លេងគាំទ្រចំនួន 23កណ្ដក់សញ្ញា8%ហើយលោកស្រីលឺប៉ែនទទួលបានសម្លេង ចំនួន 21កណ្ដក់សញ្ញា5%. ចំនួនប្រជាពលរដ្ឋដែលមកបោះឆ្នោតមាន ចំនួន 79%. ដោយសារអ្នកដែលអាចឈ្នះឆ្នោតដើម្បីក្លាយជាប្រធានាធិបតីត្រូវការសម្លេងឈ្នះឆ្នោតភាគច្រើនបំផុត ការបោះឆ្នោតជុំទី2ដែលជាជុំចុងក្រោយនឹងត្រូវធ្វើឡើងនៅថ្ងៃទី7ខែឧសភាខាងមុខនេះ យុទ្ធនាការរួមគ្នានៅក្នុងមហាអនុតំបន់ទន្លេមេគង្គនៅក្នុងការកាត់បន្ថយផលប៉ះពាល់នៃជំងឺគ្រុនចាញ់បានផ្ដល់ក្តីសង្ឃឹមថាគោលដៅនៃការកាត់បន្ថយជំងឺគ្រុនចាញ់ពីតំបន់ទាំងមូលជិតបានសម្រេចជោគជ័យហើយ
លោកដេយើកូប៊ីណាតមន្ត្រីបច្ចេកទេសទទួលបន្ទុកកិច្ចការជំងឺគ្រុនចាញ់នៃអង្គការសុខភាពពិភពលោកនៅក្នុងប្រទេសថៃបាននិយាយថាទស្សនវិស័យនៃការកាត់បន្ថយជំងឺគ្រុនចាញ់នេះនៅទូទាំងតំបន់អាស៊ីអាគ្នេយ៍នៅក្នុងអំឡុងទសវត្សរ៍ក្រោយនេះគឺមានលក្ខណៈវិជ្ជមានយុទ្ធនាការរួមគ្នានៅក្នុងមហាអនុតំបន់ទន្លេមេគង្គនេះរួមបញ្ចូលប្រទេសមីយ៉ាន់ម៉ាឡាវកម្ពុជានិងវៀតណាមប្រទេសទាំង4នេះបានរាយការណ៍ស្រដៀងគ្នាថាអត្រានៃការស្លាប់ដែលបណ្ដាលមកពីជំងឺគ្រុនចាញ់បានថយចុះរហូតដល់ 49% ចាប់តាំងពីឆ្នាំ2000មកកាលពីឆ្នាំ2015មេដឹកនាំអង្គការសុខភាពពិភពលោកបាននិយាយថាមានករណីជំងឺគ្រុនចាញ់ចំនួន14លានករណីកើតឡើងនៅទូទាំងតំបន់អាស៊ីអាគ្នេយ៍ដែលបណ្ដាលឲ្យមានចំនួនមនុស្សចំនួន 26,000 នាក់ស្លាប់បាត់បង់ជីវិតប្រជាពលរដ្ឋដែលងាយរងគ្រោះនឹងជំងឺគ្រុនចាញ់នេះភាគច្រើនរស់នៅតាមតំបន់ជនបទដាច់ស្រយាលយ៉ាលនៅជិតព្រំដែនដែលដាច់ឆ្ងាយពីហេដ្ឋារចនាសម្ព័ន្ធទីក្រុងនិងជំនួយបន្ទាន់ផ្នែកសុខាភិបាលតំបន់ដែលជាការព្រួយបារម្ភខ្លាំងនៅក្នុងតំបន់អាស៊ីអាគ្នេយ៍គឺតំបន់នៅចន្លោះព្រំដែនរវាងប្រទេសថៃនិងប្រទេសមីយ៉ាន់ម៉ានិងនៅក្នុងប្រទេសកម្ពុជាប្រធានាធិបតីសហរដ្ឋអាមេរិកលោក Donald Trump កំពុងប្រឈមនឹងការប្រឆាំងពីសំណាក់គណៈបកប្រជាធិបតេយ្យដែលលោកជំសំទោសពេលដែលលោកជំរុញឲ្យមានការសាងសង់ជញ្ជាំងនៅតាមបណ្ដោយព្រំដែនរវាងសហរដ្ឋអាមេរិកនិងប្រទេសមិចស៊ិកដើម្បីរារាំងការធ្វើអន្តរប្រវេសខុសច្បាប់ថាវិការសម្រាប់ការសាងសង់ជញ្ជាំងនេះកំពុងស្ថិតនៅក្នុងការផ្ដោតនៃកិច្ចពិភាក្សានៅសេតវិមានគណៈបកប្រជាធិបតេយ្យនៅតែប្រឆាំងចំពោះការសាងសង់ជញ្ជាំងនៅតាមព្រំដែននេះដោយរចនាសំទោសដោយរចនាបថនឹងទំហំនៃការសាងសង់ជញ្ជាំងនេះកំពុងស្ថិតនៅក្នុងការពិចារណានៅឡើយគេឃើញមានការប៉ាន់ប្រមាណខុសៗគ្នាអំពីតម្លៃសរុបនៃការសាងសង់នេះការរាយការណ៍ផ្ទៃក្នុងរបស់ក្រសួងសន្តិសុខមាតុភូមិបានធ្វើការប៉ាន់ប្រមាណថាការសាងសង់ជញ្ជាំងព្រំដែននេះអាចចំណាយថវិការហូតដល់21កណ្ដុកសញ្ញា6000លានដុល្លារអាមេរិកប៉ុន្តែនៅក្នុងកិច្ចសម្ភាសន៍មួយជាមួយនឹងទីភ្នាក់ងារព័ត៌មាន AP កាលពីថ្ងៃអាទិត្យម្សិលមិញលោក Trump បាននិយាយថាតម្លៃសរុបនៃការសាងសង់នេះប្រហែលជាមិនថ្លៃដល់ការប៉ាន់ស្មានរបស់ក្រសួងសន្តិសុខមាតុភូមិសហរដ្ឋអាមេរិកនោះទេលោក Trump ថាលោកត្រូវការចំណាយថវិកាចំនួនតែ10,000លានដុល្លារឬក៏តិចជាងនឹងតែប៉ុណ្ណោះលោក Trump ក៏បានបង្ហាញពីភាពជឿជាក់របស់លោកថាជញ្ជាំងព្រំដែននឹងត្រូវធ្វើឡើងជាដាច់ខាតទោះបីជាថវិកាសម្រាប់ការសាងសង់នេះត្រូវគេបញ្ចូលទៅក្នុងកញ្ចប់ថវិកាចំណាយនាពេលឥឡូវនេះឬក៏នៅពេលក្រោយក៏ដោយរដ្ឋមន្ត្រីការពារជាតិសហរដ្ឋអាមេរិកលោក Jim Mattis បានធ្វើដំណើរដល់ប្រទេសអាហ្វហ្គានីស្ថាននៅក្នុងដំណើរទស្សនកិច្ចដែលមិនបានប្រកាសឲ្យដឹងជាមុនមួយដើម្បីពិភាក្សាអំពីស្ថានភាពសន្តិសុខនៅក្នុងប្រទេសអាហ្វហ្គានីស្ថានជាមួយនឹងមេដឹកនាំនយោបាយនិងយោធាអាហ្វហ្គានីស្ថាននានាលោក Mattis ត្រូវគេរំពឹងថានឹងជួបពិភាក្សាជាមួយលោកឧត្តមសេនីយ៍អាមេរិក John Nicholson ដែលជាមេបញ្ជាការកងទ័ពផ្លូវគោកទទួលបន្ទុកកិច្ចការកងកម្លាំងអន្តរជាតិនៅក្នុងប្រទេសអាហ្វហ្គានីស្ថានក៏ដូចជាជួបពិភាក្សាជាមួយនឹងប្រធានាធិបតីអាហ្វហ្គានីស្ថានលោកអាសរ៉ាហ្វ ហ្គានីនិងមន្ត្រីរដ្ឋាភិបាលអាហ្វហ្គានីស្ថានកំពូលផ្សេងទៀតផងដែរដំណើរទស្សនកិច្ចនេះបានធ្វើឡើងក្នុងរយៈពេលប្រមាណថ្ងៃក្រោយមកបន្ទាប់ពីពួកសកម្មប្រយុទ្ធតាលីបង់ប្រហែល10នាក់បានសម្លាប់មនុស្សយ៉ាងតិច140នាក់នៅក្នុងការវាយលុកបះបោរទៅលើមូលដ្ឋានយោធាអាហ្វហ្គានីស្ថានមួយកន្លែងនៅក្នុងរយៈពេល16ឆ្នាំកន្លងមកនេះប្រធានាធិបតីអាហ្វហ្គានីស្ថានលោកអាសរ៉ាហ្វ ហ្គានីនៅថ្ងៃច័ន្ទនេះបានឯកភាពចំពោះការសំលៀកលែងពីតំណែងរបស់រដ្ឋមន្ត្រីការពារជាតិលោកអាប់ឌុលឡាហាប៊ីប៊ីនិងប្រធាននាយកដ្ឋានយោធាលោកហ្គាដាមសាសាហ៊ីមការលៀលែងពីតំណែងនេះបានធ្វើឡើងបន្ទាប់ពីពួកតាលីបង់បានវាយប្រហារទៅលើមូលដ្ឋានយោធាអាហ្វហ្គានីស្ថានមួយកន្លែងនៅក្នុងទីក្រុងម៉ាហ្សាអែលសារីហ្វកាលពីថ្ងៃសុក្រសប្តាហ៍មុនដែលបានសម្លាប់ទាហានអាហ្វហ្គានីស្ថានយ៉ាងហោចណាស់140នាក់និងធ្វើឲ្យទាហានជាច្រើនអ្នកទៀតរងរបួសអរលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA ជាបន្តបន្ទាប់ទៅទៀតនេះយើងមានសេចក្តីរាយការណ៍ជូនដូចតទៅលោកជុនច័ន្ទបុត្រអាចនឹងត្រូវបានឃាត់ខ្លួនក្នុងពេលឆ្លើយបំភ្លឺនៅតុលាការរដ្ឋាភិបាលទទួលបានឈុតគ្រឿងអលង្ការមាសបុរាណពីភ្នាក់ងារលក់វត្ថុបុរាណនៅអង់គ្លេសលោកស្រីភរិយាប្រធានាធិបតីសហរដ្ឋអាមេរិកប្រគល់រង្វាន់ស្ត្រីអន្តរជាតិនៃសេចក្តីក្លាហាន
Hơi bình tốt bí sức đây đi ca tiền lì dương khá nhóm nâng miên cam bí thi Hello VOA bởi trăm khai. Đời nơi địa trời ní, lúc áo xe rây sắp hẹn này ai kể tế kháng phân nách áp bí bà là cách lỗ. Nâng bí phía xa ông bí áp bí bà là cách lỗ lờ phân nách trồng một bụng. Đối chân này bà xanh chìa lúc này nên trong chỗ rùm xù xùm nua nơi khá nông cam bí thi Hello VOA ní. Xùm tù rồi xăm bởi dương khá nhóm lệ xôn đọc bí, hà sập mũi, hà sập mũi, cao sập buồn. Hãy lúc nạn niếng có ai cho xây xâm nua rồi bỏ lúc nạn niếng. Nơi lơ tông bộ Facebook, đài miền ả xài dạy thàn facebook.com/VOA Khmer. Ở lúc nạn niếng, công phong tài sẽ đạp cạp xài bằng tổ bộ VOA bì rốt thên y Washington. Lúc chân chẳng bột, anh ưu bộ thiên vịt chữ A-Z sẽ rây chia phía xa khmai. Ai nhận trời khuất khốn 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 ngay xa xùa. Bộ sân bà tổ lá cá rô khơi thả. Lúc bà mặt chiều bài tụ chở rất, đâm bây xoay nhớ rốc bộ đồ miền. Nẹp chung niên phần này xa bộ đồ miền lược làng thả. Bộ sân bà lúc chân chẳng bột, trời bàn tổ lá cá chọt bộ cán đôi xa ca bằng lòng khốn chô dọc bộ đồ miền bì khốn bùn tình yêu kia. Nú nâng thơ áo y bác bộ đo ca ngay rô bộ nẹ xa bộ đồ miền bình tiệt. Cả nhà can vệ chá, rê ca bì rì chất thê ni phần nông bình. โดยต่อเติมแนะนำเพื่อกระทรวงยุติธรรมในไงจันนี้เลือกกลางท่าตุลาการอาจดังคอดคลุนลูกจุนจันบดอนุประเทศวิทยุอาซีเซรัยเจียพิซาขมายขนมไงบาร์กาสะสัวประสนบารอกเคิงท้ากาโจลขนมปนทะเลเกี้ยจมวยดำนางเรียกกันหน้าปะประช่างกาลปีสัปดาห์มุนคือจิตกรรมมาเพียบตัวหนึ่งจะบับประมาตอน การปิดไงสกสัปดาห์มุนสลาดัมโบรชิเทนีพนมเป็นบ้านก่อไฮโลโคดเคนบทที่ฮาวจุนจันบดขนมเนียมจิจุนซองไซเอาโจลบอมเพลย์ในตุลาการในไงตีปีแค่อุสเพียชนำปีปอนดับรัมปีดัมใบสะสู้ปีดัมนาเรื่องเราจะกันได้ประกาศได้พูดกูฮะนังบันล้อมคล้วนโจลขนมปนทะเลเกียร์การใจในการก่อไฮนี้การล่ามันต่อไปโลโคดเคนบทที่ดัลเตอร์บันกิสกอลจิตูเตอร์ท้าจิโลกจุนจันบดอนุประเทศวิทยุอาซีเซรัยจิพิซาขมายบ้านโจลแต่ขนมปนทะเลเกียร์ไพรซอจิมวยกรมดัมนางเรียกขณะปะประชัง ในเปิลดำนางเรียกแตงนุ๊กโจลสัวสกตุกสกามาจนแตงดับประมวยเนื้อระบบปะดาลของปุ้งจอบคมลูกกำซอนจะเพียบเนี่ยน้อมเปี๊ยกระทรวงยุติธรรมประวิโอเอในรัสเซียทั้งไงจันนิธากาเจนโจลปนทะเลเกียร์ไตรอนุวัตตามจะบับเชื่อเวียงเพียบอาซันแต่สกนามวยกาดลังดูชนะลูกท้ารอการบันล้อมคลุนโจลขนมปนทะเลเกียร์เชื่อสกามาเพียบทัวไอปะป้อดาลสังกุมลูกบันทามท่า ตุลาการอัดคอร์ดคลุนลูกจนจันบดในไทยสะสู่ประสนบาดำนางอายการรอเคยพอตั้งแต่ปอนนังสกามาเพียบโจลขนมปนทะเลเกียร์บอหลูกจนจันบดท่าเชื่อบาลเมอร์โปรมาตอนมาตัวใบจิกาโจลขนมปนทะเลเกียร์นุ๊กเทวล้างขนมโกลบมน้องประมวลปอดมิ้นก่อดาวิเนี่ยซาปอดมิ้นมีสัตว์ในขนมกาไฟโรคในปอดมิ้นบอกลวนก็บรรทัดมาชูใบในการไฟโรคปอดมิ้นนุ๊กคือเตอร์ไทยเกี่ยมาชูใบสลบฉบับ เปอร์เซนต์บาร์มาชูใบนี้เกี่ยมาชูใบตุจิรัตมันทาลายมาชูใบนาบุญตีคือถ้าเอาแต่มาชูใบตุจิรัตนุ่งนึงไปชมหมกตัวนึงฉบับไปบ้างกระทรวงมหาดไทยบัญชีท่าลูกจนจันบดบ้านคลายชั่วโมงหนึ่งตัวนิตีดำใบโจลขนมปนทะเลเกี้ยจมูกดำนางเรียกขณะปะประช่างดาลกระทรวงอาอังท้าเจียตรงเวอร์เขาหนึ่งฉบับสไลปีรบบอบซาปอร์เมียนกัมพูเชียฉบับสไลปีปนทะเลเกี้ยหนึ่งกร้อมโปรโมตอนตัวเจียยังน้าลูกจนจันบดบ้านจันจ้าวกาเจ้าประกันนี่ ลูกจนจันบดอนุประเทศวิทยุอาซีเซรัยเจียพิซาขมายปรับวีโอเอท้าลูกบันเทียมคลุ้นโจลชอยบอมเพลย์ในตุลาการแต่ตามการปฏิชัดในก้าก่อหายลูกบันทามท้าลูกนังชาวจะตามการปัดเปียปอนนังสกามาเพียบนังมูลเฮดในการโจลขนมปนตะเนียเกี้ยขนมเปิลนู จีเนกเซตกรณีจังดังแต่เป็นนักตาเนตุหิวบายหรือมวยก็เนตุได้กิจเจ้าท้ามีนประพฤติบ่าวกระทำมาคางที่เจ้าท้ามันเป็นจีบอดกระทำที่จีเนตุหิวบายนักตาท้าสถานที่ผู้กวาดอย่างไม่ในมันแมนจีเลิกตีมวยเตี้ยและเนตซาปอร์มีนในกัมพูเชียรองมันนังตุลาการปีรถท้าผีบาลเนตซาปอร์มีนเซนเตี้ยได้รองมันนังได้นุจีเนตได้สดใสนังสับสายปอร์มีนปีเพียบเอาไปจะมีในการดักน้องหรือบ่อรถท้าผีบาล ลูกมือชินรัตประเทศวิทยาสถานกัมพูเชียสำหรับการศึกษาในซาปอร์มิ้นเลือกหลังถ่านเนี่ยซาปอร์มิ้นเมียนตัวนิติสไปรกาปัจจุบมกสับสายดับใบช่วยดารถทับผีบาลอาจดอกสายปัญหาบานต่อนเปิลลูกบรรทายมท้าประสันบาลลูกจนจันบดไทยบานตุลาการจอดประกันหรือคมคลุ้นโดยซาการบรรล้อมคลุ้นโจลยกปอร์มิ้นปีขนมปนตะเนียเกมกสับสาย นู่นนั่งถวายป่าปอดาวกลางเงียบบ่เนี่ยซาปอร์มิ้นเสียงตีดตอนนี้ลงต้นฉันบดมันตัวมันตาดักทุกสิ่งพวกฟ้าเต้ช่วยบริษัทสิ่งก่อนมันโกมน้องสมุนทรดมันไม่ใช่เราปอร์มิ้นวิจิการช่วยดอแจงมันตรีปนเนี่ยเสียทองช่วยดอกระทรวงมหาดไทยทองช่วยดอกระทรวงสถาบันทองผมเอาไอ้เชี่ยเชี่ยจะเจ้าดอกรีรถสถาบันหรือก็กระทรวงมหาดไทย
ក៏ដូចជាពលរដ្ឋនេគាថាធ្វើទុកបុកម្នេញអ្នកទោសឬសកម្មជនសិទ្ធិមនុស្សជាដើមអញ្ចឹងបានលោកជនច័ន្ទបុតចូលទៅគាត់ស្វែងរកការពិតជួយបំភ្លឺដល់រាជរដ្ឋាភិបាលសង្ឃប្រទេសនិងពលរដ្ឋនេគាវិញពាក់ព័ន្ធនឹងសំណុំរឿងនៃការចូលក្នុងពន្ធនាគាររបស់លោកជនច័ន្ទបុតនេះ សាលានំបូរាជធានីភ្នំពេញក៏បានកោះហៅតំណាងរាជគណៈបកប្រឆាំងពីររូបគឺលោកស្រីមូសុកហួរនិងលោកឡុងរីឲ្យធ្វើជាសាក្សីផងដែររាជការពីរាជធានីភ្នំពេញនាងខ្ញុំកាន់វិជ្ជាការ VOA បានឈុតគ្រឿងអលង្ការមាសសម្រាប់លម្អរូបចម្លាក់ថ្មដែលមានអាយុកាលក្នុងសម័យអង្គរពីភ្នាក់ងារលក់វត្ថុបុរាណមួយនៅប្រទេសអង់គ្លេសមន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលនៅមិនទាន់បញ្ជាក់បានថាតើគ្រឿងអលង្ការនោះនឹងមកដល់ប្រទេសកម្ពុជានាពេលណានោះទេទោះជាយ៉ាងណាប្រវត្តិវិទូថ្លែងថារាជរដ្ឋាភិបាលកម្ពុជាគួរត្រូវបានលើកទឹកចិត្តបន្ថែមទៀតក្នុងការទាមទារវត្ថុបុរាណរបស់កម្ពុជាដែលបានបាត់បង់ទៅក្នុងពេ
ទៅរាជរដ្ឋាភិបាលកម្ពុជាបានទទួលមកវិញនៅឈុតគ្រឿងអលង្ការមាសសម្រាប់លម្អរូបចម្លាក់ថ្មដែលមានអាយុកាលក្នុងសម័យអង្គរពីភ្នាក់ងារលក់វត្ថុបុរាណមួយនៅប្រទេសអង់គ្លេសក្រោយការប្តឹងទាមទាររបស់រាជរដ្ឋាភិបាលដែលបានធ្វើឡើងកាលពីចុងឆ្នាំ2016នេះបញ្ជាក់តាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈចេញផ្សាយជាសាធារណៈកាលពីថ្ងៃទី21ខែមេសានិងតាមការបញ្ជាក់របស់អ្នកនាំពាក្យក្រសួងកាលពីថ្ងៃសុក្រសប្តាហ៍មុនឈុតគ្រឿងអលង្ការមាសចំនួន10បន្ទះនោះត្រូវបានប្រគល់ជូនដល់រាជរដ្ឋាភិបាលកម្ពុជាដោយភ្នាក់ងារលក់វត្ថុបុរាណ Jonathan Tucker Antonia Tozer Asian Art តាមរយៈស្ថានឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំចក្រភពអង់គ្លេសនាទីក្រុងឡុងលោកថៃនរៈសັດជាអ្នកនាំពាក្យក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានប្រាប់ VOA នៅថ្ងៃច័ន្ទនេះថាក្រោយការទទួលបានគ្រឿងអលង្ការមាសទាំងនេះរាជរដ្ឋាភិបាលមិនទាន់អាចបញ្ជាក់អំពីកាលបរិច្ឆេទនៃការមកដល់របស់គ្រឿងអលង្ការមាសនេះនៅប្រទេសកម្ពុជានាពេលណានោះទេតែរាជរដ្ឋាភិបាលកម្ពុជាមានក្តីរីករាយចំពោះការទទួលវត្ថុបុរាណទាំងអស់នោះហើយរាជរដ្ឋាភិបាលកម្ពុជាក៏សូមថ្លែងអំណរគុណដល់ភ្នាក់ងារវត្ថុបុរាណនៅប្រទេសអង់គ្លេសដែលយល់ព្រមប្រគល់វត្ថុបុរាណមកឲ្យប្រជាជនកម្ពុជាវិញខ្ញុំគិតថាវាជាសេចក្តីសប្បាយរីករាយមួយយ៉ាងធំហើយនឹងសូមថ្លែងអំណរគុណជាពលិកចំពោះអេលាបតចំពោះអកបកេយាដល់ល្អប្រពៃដែលវាជាការមើលឃើញមិនត្រឹមតែជាការគោរពលោកសញ្ញាអន្តរជាតិទេវាជាការផ្ដល់នូវប្រជិទ្ធនិងតម្លៃដែលរបស់យើងបែកគ្រៀតចេញពីប្រទេសទៅវារាប់សតវត្សមកហើយនោះបានមកដល់ប្រទេសជាតិជាទឹកដីកំណើតរបស់ខ្លួនវិញលោកថៃនរៈសັດជាជឿថាវត្ថុបុរាណរបស់កម្ពុជាជាច្រើនផ្សេងទៀតកំពុងស្ថិតក្នុងបណ្ដាប្រទេសនានាក្នុងពិភពលោកដោយសារតែវត្ថុបុរាណទាំងនោះត្រូវបានគេលួចនិងត្រូវបានគេនាំយកចេញពីប្រទេសនៅក្នុងគ្រាដែលប្រទេសធ្លាក់ចូលក្នុងសង្គ្រាមនិងជម្លោះផ្សេងៗទៀតដែលបានកើតឡើងកាលពីអតីតកាលយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈចុះថ្ងៃទី21ខែមេសាបានឲ្យដឹងថាក្រសួងវប្បធម៌និងវិចិត្រសិល្បៈតាមរយៈក្រសួងការបរទេសបានទៀមទាសូមឲ្យភ្នាក់ងារលក់វត្ថុបុរាណ Jonathan Tucker Antonia Tozer Asian Art ប្រគល់ឈុតគ្រឿងអលង្ការមាសសម្រាប់លម្អរូបចម្លាក់ថ្មដែលមានអាយុកាលក្នុងសម័យអង្គរនោះមកប្រទេសកម្ពុជាវិញការទៀមទានេះធ្វើឡើងក្រោយពេលក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានទទួលដំណឹងថាទីភ្នាក់ងារលោកវត្ថុបុរាណ Jonathan Tucker Antonia Tozer Asian Art បានប្រកាសដាក់លក់វត្ថុបុរាណពីប្រទេសឥណ្ឌានិងអាស៊ីអាគ្នេយ៍ដែលរួមមានឈុតគ្រឿងអលង្ការមាសនេះលោកស្រីភឿងសកុណារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានថ្លែងនៅក្នុងសេចក្តីប្រកាសព័ត៌មានដដែលនោះថាការប្រគល់ត្រឡប់មកវិញដោយការស្ម័គ្រចិត្តនេះបង្ហាញឲ្យឃើញពីការលើកតម្លៃសម្បត្តិវប្បធម៌កម្ពុជានិងក្រមសីលធម៌នៃអ្នកធ្វើសមុចៃវត្ថុបុរាណមានការប្រសាឡើងលោកស្រីបានចាត់ទុកការប្រគល់ឈុតគ្រឿងអលង្ការមាសនេះថាជាការផ្សះផ្សានិងព្យាបាលរបួសផ្លូវចិត្តរបស់ប្រជាជនកម្ពុជាលោកស្រីក៏លើកទឹកចិត្តដល់បុគ្គលសារមន្ទីរក្រុមហ៊ុនក៏ដូចជាស្ថាប័ននានាលើសកលលោកដែលកំពុងតាមបង្ហាញនិងរក្សាទុកវត្ថុបុរាណរបស់កម្ពុជាឲ្យសហការជាមួយរដ្ឋាភិបាលកម្ពុជាដើម្បីប្រគល់វត្ថុបុរាណទាំងនោះមកកម្ពុជាវិញផងដែរលោកសម្បូរមនារាសាស្ត្រាចារ្យប្រវត្តិសាស្ត្រនៃសាកលវិទ្យាល័យភូមិន្ទភ្នំពេញមានប្រសាសន៍ប្រាប់ VOA នៅថ្ងៃច័ន្ទនេះថាពិភពលោកបានចាប់ផ្ដើមយល់កាន់តែច្រើនឡើងអំពីសម្បត្តិវប្បធម៌របស់កម្ពុជានៅពេលវត្ថុបុរាណរបស់កម្ពុជាត្រូវបានប្រគល់មកជូនប្រជាជនកម្ពុជាជាបន្តបន្ទាប់លោកបន្តថាការប្រគល់គ្រឿងអលង្ការមាសនាពេលនេះរឹតតែបញ្ជាក់ឲ្យពិភពលោកដឹងអំពីស្នាដៃរបស់បុព្វបុរសខ្មែរដែលបានសាងឡើងកាលពីសម័យបុរាណក្នុងនោះគឺសម័យអង្គរដ៏រុងរឿងរបស់កម្ពុជានៅពេលដែលប្រទេសយើងជាប្រទេសតូចសោះហើយមានអរិយធម៌កំពូលក្នុងសម័យបុរាណ
ប្រាំតំដប់សត្វវត្តដែលយើងបានឆ្លងកាត់នៅក្នុងសម័យបុរេប្រវត្តិសាស្ត្រមកទល់នឹងសម័យអង្គរតរៀងមកបង្ហាញប្រាប់តដូនតារបស់យើងបានបន្សល់ទុកនៅពេលដំណើរតឡោហើយដែលពិភពលោកនោះគេចាប់ដើមចាប់អារម្មណ៍នៅអ្វីដែលយើងបានទទួលមកវិញនៅពេលថ្មីៗនេះគឺជាការបង្ហាញប្រាប់អំពីតម្លៃពិតនៃវីរៈជំនខ្មែរដូនតាខ្មែរនៅក្នុងប្រវត្តិសាស្ត្រនោះឯង លោកសាស្ត្រាចារ្យសម្បូរម៉ាន់រ៉ាបានបន្ថែមថារាជរដ្ឋាភិបាលក្នុងនាមជាប្រទេសតូចនិងក្រីក្រគួរចាត់ប្រតិភូការតាមរយៈអង្គការ លោកថារាជរដ្ឋាភិបាលគួរត្រូវបានលើកទឹកចិត្តឲ្យធ្វើការទាមទារវត្ថុបុរាណរបស់កម្ពុជាមកជូនមេតុប្រទេសវិញដោយឈរលើមូលដ្ឋានគតិយុត្តអន្តរជាតិ VOA មិនទាន់ទទួលបានការឆ្លើយតបពីលោកJonathan Tucker ដែលជាសហកម្មសិទ្ធិនៃវិចិត្រសាល Jonathan Tucker Antonia Tozer Asian Art អំពីការយល់ព្រមប្រគល់ឈុតគ្រឿងអលង្ការមាសទាំង 10 បន្ទះនោះមកកម្ពុជាវិញនិងមូលហេតុនៅពីក្រោយការដែលឈុតគ្រឿងអលង្ការមាសនេះបានទៅដល់ប្រទេសអង់គ្លេស នៅក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះប្រទេសកម្ពុជាបានទទួលមកវិញនៅវត្ថុបុរាណជាច្រើនក្នុងនោះមានរូបសំណាកដែលមានអាយុកាលរាប់សតវត្សដែលត្រូវបានបញ្ជូនពីសហរដ្ឋអាមេរិករូបសំណាកទាំងនោះរួមមានព្រះរៀមដែលជាអតិទេពនៃសាសនាហិណ្ឌូរូបសំណាកអ្នកប្រយុទ្ធនិងរូបសំណាកហនុមានដែលមានទំនាក់ទំនងនឹងសាសនាហិណ្ឌូផងដែររាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មីVOA អរលោកអ្នកនាងជាទីមេត្រីតទៅទៀតនេះជាកម្មវិធី Hello VOA ប្រចាំខែដោយនៅរាត្រីនេះលោកអោកសេរីសុភ័ក្រអ្នកឯកទេសខាងផ្នែកអភិបាលកិច្ចល្អនិងពិភាក្សាអំពីអភិបាលកិច្ចល្អលើផ្នែកប្រមូលពន្ធហើយក្រោយពីកម្មវិធី Hello VOA នេះលោកភីសុភាដានឹងជូនព័ត៌មានអន្តរជាតិបញ្ចប់ឥឡូវនេះនឹងខ្ញុំសូមជូនកម្មវិធីនេះទៅលោកម៉ែនកំសែងដែលជាអ្នកសម្របសម្រួលកម្មវិធី Hello VOA នៅរាត្រីនេះលោកកំសែងសូមអញ្ជើញលោកចា៎បាទសូមអរគុណអ្នកស្រីមូរីវ៉ាន់អរលោកអ្នកស្ដាប់តាមសេចក្តីរីការនានាឲ្យដឹងថាការប្រមូលពុនក្នុងឆ្នាំ2017នេះមានសន្ទុះកើនឡើងខ្លាំងបើតាមការបញ្ជាក់របស់អគ្គនាយកដ្ឋានពុនដាននៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុឲ្យដឹងថាក្រន់តែក្នុងរយៈពេល3ខែដើមឆ្នាំនេះគឺរដ្ឋាភិបាលប្រមូលពុនបានចំនួន760,000,000 ដុល្លារដែលកើនឡើងស្ទើរតែ2ដងបើប្រៀបធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនក្នុងពេលកន្លងមកក្រុមអ្នកសេដ្ឋកិច្ចបានផ្ដល់អនុសាសន៍ជាច្រើនដល់រាជរដ្ឋាភិបាលកម្ពុជាឲ្យផ្ដោតលើការប្រមូលពន្ធលើផ្នែកណាដែលទទួលបានពន្ធច្រើនហើយប្រឡែងចោលខ្លះលើផ្នែកតូចៗដែលបានពន្ធតិចប៉ុន្តែត្រូវប្រើមន្ត្រីអនុវត្តការងារនឹងច្រើន យើងឃើញថាពេលនោះមានការលើកលែងមិនយកពន្ធលើតូចចក្រយានយន្តដែលមានកម្លាំងតូចៗជាដើមដូច្នេះលោកអោកសីសុភ័ក្រដែលជាអ្នកឯកទេសខាងផ្នែកអភិបាលកិច្ចល្អនឹងក៏ជាអ្នកដែលធ្លាប់បានផ្ដល់អនុសាសន៍តាមកម្មវិធីវិទ្យុរបស់ VOA កាលពីជាងមួយឆ្នាំមុននឹងចូលមកពិនិត្យមើលសារជាថ្មីលើការអនុវត្តរបស់រាជរដ្ឋាភិបាលកម្ពុជាក្នុងពេលកន្លងមកនេះបាទសូមជម្រាបសួរលោកសុភ័ក្របាទ បាទជំរាបសួរលោកកំសែងហើយនិងប្រិមិត្តអ្នកស្ដាប់ទាំងអស់បាទការប្រមូលពន្ធតែក្នុងរយៈពេល1ត្រីមាសដើមឆ្នាំនេះបានទឹកប្រាក់ចំនួនជាង76%ដុល្លារហើយត្រូវនឹង40,000%នៃផែនការសម្រាប់ឆ្នាំ2017បើប្រៀបធៀបឆ្នាំមុនគឺកើនឡើងជាង1ទ្វេដងគឺគាត់ថា1ត្រីមាសបាន40,000%នៃផែនការហើយនៅសល់3ត្រីមាសទៀតបាទតើការ តើអ្វីទៅជាការខុសគ្នារវាងរយៈពេលដូចគ្នានៅពេលនេះនិងនៅពេលមុនដែលលោកសង្កេតឃើញនោះបាទបាទខ្ញុំគិតថាបញ្ហាដែលសំខាន់គឺយើងត្រូវតែទទួលស្គាល់ថាលទ្ធផលដែលយើងបានក្នុងត្រីមាសទី1នៅឆ្នាំ2017នេះមិនមែនជាលទ្ធផលដែលកើតឡើងដោយឯងឯងហើយភ្លាមភ្លាមនោះទេគឺជាការខំប្រឹងប្រែងនៅពេលដែលមានការបោះឆ្នោតខែកក្កដាឆ្នាំ2013ហើយរាជរដ្ឋាភិបាលបានមើលឃើញថាប្រជាពលរដ្ឋ ជាពិសេសយុវជននឹងមានការមិនពេញចិត្តជាច្រើនហើយថែមទាំងមានការ
ធ្វើការឃោសនាយ៉ាងកំហុកអំពីគណៈបកប្រឆាំងនៅក្នុងការរឿងឡើងតម្លើងប្រាក់ខែនៅក្នុងការធ្វើនេះធ្វើនោះអីជាដើមហ្នឹងគឺថាដាក់សម្ពាធយ៉ាងធ្ងន់ដើម្បីឲ្យរាជរដ្ឋាភិបាលបង្ខំធ្វើយ៉ាងណារលុយបន្ថែមទៀតដើម្បីតម្លើងប្រាក់ខែមន្ត្រីរាជការចំណាយទៅលើផ្សេងៗទៀតខាងហេដ្ឋារចនាសម្ព័ន្ធដោយដែលយើងឃើញសព្វថ្ងៃសសៈសសាមខ្លាំងមែនទែនចំណាយទៅលើខាងក្រសួងសិក្សាធិការចំណាយទៅលើខាងសុខាភ
bay vì mặt cả nông vị sản mặt cả đôi chân này ở vây để dựng bàn khơi chỉ cả không bằng prime không dạ pe bay bốn năm chọc chọc kia ruột mà hơi bắt to mà hột mà tiệt hơi dương khơi là tập hợp chạy đánh cứ nơi pe để luộc cầm xây bàn mình bắt sàn chân đôi chân này hơi nick cứ chia chấm nói với chấm miên muối để thả nơi pe na đại cầm lăng nội bay tiệt tiệt rồi muối bị chia bớt rồi muối nẹt sừng kết cá nẹt sệt cái cho rùm kia nằm bay nằm đo nội bộ hơi đã sầm pít cứ là tập hợp cứ chân mao đôi chân này anh bạn hơi đôi luộc cầm xây chấm chưa thả nick dương quan tâm mình toàn bàn thưa đo mình tên phong bàn và bàn năng anh ấy xài sập buồn phía rồi và dân dương thức lắng dương ai làng đào trường hà sập phía rồi cậu tham bàn này là cũng xin bà bát sâu mọc con lục sập phép lúc bảo biệt tha mình phương mình toàn mình tên phong bà lấy cực châm trong mơ là bì ca đạp hèn ca vinh bà đòn nơi chân năm bì bọn đọc đồng phương lắng cứ rọt tháp bí bán miền phèn ca bà mùa bốn này bàn mùi bọn bàm bì rồi đọc rằm liên đà la hay nơi chân năm bì bọn đọc đồng bay kháng bốn năng miền phèn ca rồi hốt tà đò mà pon bầm buồn rồi được cặp pi pon liền đó là tại chấm nôn đi xong sọp hai đứa nấc bờ sân chim miên áp bị ba là cây lo đòi mình check chế tam giá cả mình thu mình thói đó là cầm nhà miên ở chợ đám đó bạn khiêm kết ha cô đau đại ra tham bạn bạn đã sắm lại năm pi pon đồng với hai pi pon đồng bảy ní khiêm kết ha cô đau nâng cứ chỉ cô đau đại xong sọp chỉ tìm một phát hai áp miên hai phao nam mũi đại dương đau mình đòi thế là khi nào nâng hai khiêm chưa tha ní chưa cô ní chưa bẩm non đòi chết tận á rồi bảo ri ra tham bảo để đặt cô đau mũi đại ai từ đó hai đòi pe để phơi men tên tới cứ thà là tập hợp việc ban lướt từ đó cô đào từ tiệt làm bây bị chạy chun xa thiên nam mà tết há cô đào bao dương bản năng bản là dương cả không bằng phải bao dương cứ thưa lắm huá cô đào nương từ tiệt đội đài lục cầm xây miền sao ông pi bài mình cứ thà cô đào không trai miệt tim muối nó men tên tới tầm tầm phải trăm phe rồi rồi sam sập ấy bản năng thế còn bản tết đợt ban mà vĩnh sai sập buồn phe rồi nick lo bản trang ở khơi thà rì rót thà bát bản không bằng thưa bực cá đào huá từ đó cô đào từ tiệt đôi chân này khiêm cứ thà xong bây tại pi rồi pi cao cả lá nơi khăn ông chăn nằm pi pon đọc phẩm bấy nưng có sáng tại dương ai đào tập đó để tạm để kiếm mở tờ lục cầm say mình bị bạo thế bà zoom ở con lục sốp hẹ ở luôn đã sắp dương cầm bung tai pi pi sa clip to chỉ mui nưng lục áo sợi sốp hẹ đại chín này ai cái tết kháng phải áp bị bạo cái lo bạn bạn xem rap online đã tiếp tại bài châu cam bị thi này cứ bật thiên bọn đại dương bắt đầu cà bị phía xa nó cứ trung bình tầm la phiếp được gọi bị ba là cái lo nó không ca promo pun bà hay dương khơi miền cả cả láng được chia tay miền cả ta với đại tây anh bọn tỏ tiền bà sân chi online trong châu rum su chia sầm núa số mình chơi tụ sạp một lịch số đập pí hai sầm mũi cài sầm buồn anh lên nick số mà là nhát pí lục mến lục anh chơi màu pí khang ri thì nịp nồng pin bà lục mến lục cầm bông châu không cam bị thi hello vì bà sân chơi mà hello bạn để xuống ba chấm điểm số lục bạn chấm điểm số lục mến bạn số đó lục vẫn không bạn này nhưng flop và châu cam thi chỉ mỗi lục nhẹ mà bóng ấy ជន្ទជិតកាបារម្ភរបស់ខ្ញុំបាទសូមជួយបាទបាទសូមខ្លៃលោកណាស់បាទបាទខ្ញុំមកទទួលបានអរទៅលើពន្ធដារនៅតាមពីបរិបទរបស់ខ្ញុំនឹងថាតែពន្ធពន្ធដារឬពន្ធមកជីវកម្មរបស់ថាគ្រីឬកុជាពលរដ្ឋយើងមិនចឹងឯងបាទបាទចឹងគឺថាការប្រមូលពន្ធថាបានថាជន្ទជាងកម្មពន្ធនេះវាដូចជាអត់មានលម្អែរលក្ខណៈមួយព្រោះអីពីជន្ទជាសហគ្រាសមួយមួយ bất thần mà khả năng sum rồi mồm mồm mấy cái cana bằng phun bằng ấy mình thời tới cứ ai rộng nói cho từ bắt chỉ cầm mà còn lại chân chứ không nên cả thực thấy á chứ bất thời đó mình không chết từ bây còn mình trong bóng phun cam cô đai bò rộng chân bao không thời tập bằng này anh chỉ cần bật bọc nhiều nhưng mà bản năng là học sinh tiếp chỉ tập bọn học sinh tiếp bạn thừa vấn đề là phun đai bất thảo nên là bảo bạn không thì thấy bà phụ với chỉ cầm mấy cái bông nào cả
chẳng kịp thời thương mất đầm bây ơi chị càng ngân ca em chẳng rất thả ba ấy ăn hầm nát ăn ấy tự bắt chị cầm một kì dùng ca quân khác đi ở cầm thời này hay chị chân khác xa thì khó quả năng thả quân hôm nay có hai tam đã rất thả ba gì kẹp ấy chẳng làm thả làm ấy chẳng kẹp bất hạ hứng quân đá nó sai bàn đồ lùng đồ lý chúng các ai cứ xa quân đá nó còn bàn chạy chung đau đồ lùng đồ lý còn out đã download đi internet mình mơ không ai chẳng បាទសូមអរគុណលោកមេងដែលបានចូលរួមជាយោបល់បាទខ្ញុំចង់សួរសំណួរពាក់ព័ន្ធជាមួយនឹងសំណួរលោកមេងណាប៉ុន្តែដោយសារលោកមេងមានលើកឡើងមិញនឹងពាក់ព័ន្ធពីចំណុចចឹងខ្ញុំសូមច្បិចយកចំណុចទី1ដែលលើកឡើងពីដូចថាតម្លាភាពនៅក្នុងការថាត្រូវបងពុនបងអីមិញឥឡូវខ្ញុំចង់ដឹងរបៀបចេះវិញដូចថាកាលពីឆ្នាំមុនរដ្ឋាភិបាលបានប្រកាសមិនយកពុនលើម៉ូតូដែលមានកម្លាំងក្រោម 150cc អញ្ចឹងប៉ុន្តែនៅមានលទ្ធភាពប្រមូលពុនបានច្រើនជាងមុនទៅទៀតឥឡូវយើងក្រឡេកមើលលើពុនសាំងដែលមានតម្លៃខ្ពស់ជាងតម្លៃដើមបាទឥឡូវខ្ញុំបង្ហាញតួលេខមួយចុះលោកមេងដែលខៃឡូមិនច្បាស់គឺតម្លៃសាំងដើមគឺតម្លៃតែឥឡូវនោះ1ដុល្លារប្រហែលនៅប្រហែលរៀលលោកសុភ័ក្រនៅស្រុកខ្មែរបាទប្រហែលជា3000ជាមធ្យម3600 3700បាទអត់ទេដុល្លារ1ដុល្លារស្មើនឹងប្រហែលរៀលបាទ4000 rial បាទបើ1ដុល្លារ4000 rial សាំងដែលតម្លៃដើមគឺតម្លៃ43 cent គឺមិនដល់2000 rial ទេសាំងតម្លៃដើមបូកពុនបូកអីទៅគាត់ថាពុននឹងជាង50 cent បាទជាង50 cent បូកទៅសរុបមកតម្លៃលក់ដោយលោកបានលើកឡើងមិញគឺ3800 rial សម្រាប់សាំងសុពែហើយសាំងធម្មតានោះគឺ3700 រៀលនេះគឺជាតួលេខដែលចេញកាលពីថ្ងៃទី21ខែមេសារបស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុឃើញថាពន្ធខ្ពស់ជាងតម្លៃសាំងតើលោកគិតថាគួរតែបន្ថយពន្ធទៅលើសាំងបន្ថែមទៀតទេព្រោះអីឃើញប្រជាពលរដ្ឋសាំងនោះគឺប៉ះពាល់ច្រើនណាស់ទៅលើការធ្វើដំណើរទៅលើការដឹកទំនិញហើយជាដើមនោះបាទបាទនៅក្នុងនោះយើងចុចដល់ចំណុចមួយដែលមានសារៈសំខាន់មែនទែនតាក់ទងទៅនឹងសំណួររបស់លោកមេងបាទអានឹងខ្ញុំឆ្លើយតិចទៀតអ្វីដែលតាក់ទងទៅនឹងរឿងសង្ឃខ្ញុំអាចឆ្លើយភ្លាមបានតែម្ដងយើងធ្លាប់បាននិយាយហើយលោកកំសែងណាតាមខ្ញុំយល់ហើយនឹងតាមអ្នកឯកទេសខាងសេដ្ឋកិច្ចហើយនឹងខាងហិរញ្ញវត្ថុដែលខ្ញុំបានជួបធ្វើការជាប្រចាំនោះគឺថាយើងឯកភាពគ្នាថារដ្ឋអាចយកពន្ធតិចជាងនោះបាទសាំងនៅក្នុងជាមជ្ឈមនឹងមិនគួរឲ្យលើសពីតម្លៃប្រហែលជា3000ឬមួយ3200រៀលតែប៉ុណ្្នឹងទេ3000យ៉ាងច្រើនជាការសមរម្យហើយបើសិនជាយើងប្រៀបធៀបអ្វីៗគ្រប់យ៉ាងរួមទាំងការយកពន្ធនឹងផងហើយបើសិនយើងប្រៀបធៀបទៅនឹងប្រទេសជិតខាងហើយនៅក្នុងនេះយើងបានសង្កេតឃើញលោកកំសែងថាក្នុងពេលប្រមាណខែចុងក្រោយនឹងរាជរដ្ឋាភិបាលបានធ្វើឲ្យមានតម្លៃណដែតគឺថាសាំងនឹងជួនកាលទៅអាចធ្លាក់មកនៅសម3500ឬ3400ខ្លះទៀតទៅក៏ឡើងដល់3600 700ទៅតាមទីផ្សារអន្តរជាតិដូច្នេះហើយវាមានការខំប្រឹងប្រែងដើម្បីធ្វើការតម្រឹមតម្លៃសាំងនឹងក៏ប៉ុន្តែទោះបីយ៉ាងណាក្តីខ្ញុំឯកភាពជាមួយនឹងលោកកំសែងថាអ្នកសេតវិទូនៅក្នុងប្រទេសកម្ពុជារបស់យើងទទួលស្គាល់ថាសាំងនឹងរាជរដ្ឋាភិបាលអាចនឹងធ្វើការប្រឹងប្រែងដើម្បីទម្លាក់តម្លៃនឹងឲ្យថែមបន្តិចទៀតដូច្នេះខ្ញុំគិតថា2000ឬ2200នឹងគឺថាមិនហួសហេតុពេកទេលោកកំសែងដើម្បីឆ្លើយទៅសំណួររបស់លោកមេងខ្ញុំឯកភាពពេញទីបើសិនជាយើងចូលទៅក្នុង website របស់អគ្គនាយកដ្ឋានពន្ធដារនៃក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុនោះយើងឃើញថាជា website មួយដែលល្អដែលធ្វើដែលឲ្យព័ត៌មានច្រើនជាងគេបំផុតក៏ប៉ុន្តែស្មុគស្មាញណាប្រជាពលរដ្ឋធម្មតាឬមួយអាជីវករខ្នាតតូចឬខ្នាតមធ្យមនឹងមើលអត់យល់តែម្ដងនៅក្នុងរឿងហ្នឹងហើយ update ហ្នឹងគឺថាថ្មីបំផុតហ្នឹងពីខែមេឆ្នាំ2014ដែលខ្ញុំចូលទៅសិក្សាស្រាវជ្រាវបានស្គាល់ថាយឺត3ឆ្នាំនោះដូច្នេះហើយបើសិនជាយើងជាប្រជាពលរដ្ឋធម្មតាថាដែលយើងមានឡានមានម៉ូតូមានដីធ្លីមានផ្ទះមានកូនរៀនឬមានត្រូវព្យាបាលជំងឺឬស្អីហ្នឹងយើងចង់ទៅមើលថាតើប្រជាពលរដ្ឋហ្នឹងត្រូវបង់ពន្ធស្អីខ្លះហ្នឹងគឺមើលអត់ឃើញតែម្ដងបាទ
គឺរមមិនឃើញទេសំញ៉ាំមែនតើហើយបើសិនជាយើងជាអាជីវករខ្នាតតូចហើយនៅខ្នាតមធ្យមហ្នឹងថាដែលយើងមានក្រុមហ៊ុនរ៉ូស៊ីបុកលឹកប៉ុណ្ណេះអាណេះយើងមានអ្នកចលនាទ្របប៉ុណ្ណេះប៉ុណ្ណេះតើយើងត្រូវបងប្អូនអីខ្លះឲ្យវាងាយយល់អញ្ចឹងអញ្ចឹងណាសំណួរសាមញ្ញសាមញ្ញហើយចម្លើយសាមញ្ញហ្នឹងគឺអត់បានតែម្ដងអញ្ចឹងហើយបានជាខ្ញុំថាការប្រឹងប្រែងដើម្បីឲ្យមានតម្លាភាពហ្នឹងគឺថានៅមានត្រូវរ
ຈັ່ງເຊິ່ງຄົນຈະຈັ່ງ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 ຈັ່
ຈັ່ງເຊິ່ງຄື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 
ែរបានខ្ញុំថាដំណាភាពនៃការយកពន្ធនេះគឺត្រូវតែខំប្រឹងប្រែងធ្វើទៅទៀតអំពីសំណាក់អគ្គនាយកដ្ឋានពន្ធដារបាទលោកកំសែងបាទសូមអរគុណលោកសុភ័ក្រឥឡូវនេះខ្ញុំសូមអនុញ្ញាតទទួលអ្នកស្ដាប់ម្នាក់ទៀតគឺលោកកាងអញ្ជើញមកពីខាងខេត្តព្រៃវែងបាទលោកកាងលោកកំពុងចូលក្នុងកម្មវិធីលោក VA បាទជំរាបសួរលោកកាងបាទលោកកាងខ្ញុំសូមបាទជំរាបសួរដល់ខាងអ្នកស្រុកមួយប៉ុន្តែខ្ញុំជំរាបសួរដល់ហើយអង្គទៅវិញខ្ញុំបាត់ថ្ងៃខ្ញុំមានអីជាអ្នកដែលជួយទៅខាងសំដាយទេតែគាត់នៅស្មោះថាបាត់ថ្ងៃបញ្ហាដីធ្លីតែទីយើងពុនរៀបយកណាខ្លះគឺថាលក្ខណៈពន្ធណាខ្លះដែលយកពុនលក្ខណៈពន្ធណាខ្លះដែលគេមិនយកពុនអញ្ចឹងមួយទៀតណាហើយតែលក្ខណៈដូចថាសប្ដាហ៍នេះរឿងជាសំដាយនៃអីនេះកន្លែងខ្លះខ្វាយប៉ុន្តែបើដឹងថាមកតម្លៃដីខ្លះដូចថាដីខ្លះមកការ៉េប៉ុណ្ណេះប៉ុណ្ណេះអញ្ចឹងតើគេយកពុនរៀបមកចេះតែខ្លាំងរឿងដីធ្លីទេណាបាទសូមជួយតំណងបាទសូមមកម្យ៉ាងទៀតបាទសូមចុះសូមចេញលោកកាងសូមផ្សេងបន្តម្យ៉ាងទៀតលើរបស់ដែលហូតចូលវាទៅកកៅប្រទីមកសុខវិញវិញហើយហើយអារឿងយកពុនគឺថាអ្នកនេះចូលវិញគឺអ្នកយកពុនគេណាបាទមកពុនណាគេបាទគេញ៉ាំប្រមូលពុនហើយតើអារឿងប្រមូលពុនយើងប្រមូលពុនវាហើយពុនណាពុនខ្លះវាអាចមិនបានយកតាមព្រំប្រទល់ទេរួចគឺចូលមកដល់ទីដងពេញម្ដងពេញចាប់ណាយកមកពេញវិញទៀតអាពុនហ្នឹងបាទសូមខ្ញុំឆ្លងថាខ្ញុំចង់ឆ្លងថាវាទៅលើព្រំប្រទល់មិនចាប់មកហើយបើអាឡានអាបងមកម្ដងពេញមកចាប់យកពុនវិញទៀតណាបាទសូមអរគុណលោកកាងបាទសូមអរគុណលោកកាងច្រើនដែលបានសួរសំណួរដល់ល្អហើយតាក់ទងជាមួយនឹងការបកស្រាយពីខាងដើមដែរប៉ុនលោកសុភ័ក្រមានអ្វីបន្ថែមទៅលើជាពិសេសទៅលើការយកពុនដីធ្លីហ្នឹងតើមានតម្លាភាពដែលអាចដឹងទេបាទឬបាទនៅក្នុងហ្នឹងយើងចែកចេញជា2គឺថាពុនដីធ្លីធម្មតាហើយជាពិសេសដែលប្រជាពលរដ្ឋលោកមាននៅតាមខេត្តនៅតាមក្រុងជាដើមហ្នឹងគឺថារាជរដ្ឋាភិបាលអត់យកពុនទេព្រោះអាហ្នឹងកម្រិតខ្នាតតូចមែនទែនណាបាទបានលើកលែងពុននឹងរួចទៅហើយបាទក៏ប៉ុន្តែកម្រិតដែលដូចជានៅទីក្រុងតាមផ្លូវធំធំឬមួយមានផ្ទះសម្បែងអាហ្នឹងគឺថាឯកសារហ្នឹងកំពុងតែធ្វើឲ្យធ្វើអត់ទាន់ចប់ទេធ្វើក្នុងអតិភិបគឺថានៅលើផ្លូវធំធំដែលផ្ទះនៅផងហើយផ្ទះរស់ស៊ីផងអាហ្នឹងគឺថាចាប់ដើមបងពុនប្រហែលឆ្នាំកន្លងរួចមកហើយហើយឯកសារអស់ទៅហ្នឹងខាងក្រសួងខាងអគ្គនាយកដ្ឋានពន្ធដារកំពុងតែធ្វើតទៅទៀតហើយយើងអត់មានឯកសារនៅក្នុងដៃដើម្បីបញ្ជាក់ថាទំហំប្រមាណនៅទីតាំងកន្លែងណាត្រូវបងប្រមាណចឹងហើយដូចដែលខ្ញុំនិយាយមិញហ្នឹងគឺថាត្រូវមានការប្រឹងប្រែងដើម្បីធ្វើឲ្យមានតម្លាភាពតទៅទៀតដែលខ្ញុំចង់បានឯកសារអស់ទៅហ្នឹងក៏ខ្ញុំរកអត់បានដែរនៅក្នុងពេលហ្នឹងខ្ញុំជម្រាបដោយត្រង់អញ្ចឹងហើយបានជាលោកកាងមានប្រសាសន៍ហ្នឹងត្រឹមត្រូវមែនទែនតែម្ដងគឺថាតាមដែលខ្ញុំដឹងថាកំពុងតែធ្វើហើយឆ្នាំណាបានហើយនឹងគឺខ្ញុំអត់ទាន់ដឹងទេនៅក្នុងកន្លែងហ្នឹងហើយចំណុចចុងក្រោយដែលលោកកានមានសានគឺតាក់ទងទៅនឹងរឿងកុយណាបាទបងពុនអីវ៉ាន់ដែលយើងនាំចូលកុយហ្នឹងរឿងមួយផ្សេងទៀតមិនមែនជាប្រធានបទដែលយើងនិយាយពីពុនដាយុគនេះទេបាទបាទសូមអរគុណលោកសុភ័ក្រច្រើនអរលោកអ្នកស្ដាប់យើងកំពុងតែពិភាក្សាគ្នាផ្ដោតទៅលើប្រធានបទ
ដែលតាក់ទងជាមួយនឹងអភិបាលកិច្ចនៅក្នុងការប្រមូលយកពន្ធដារបាទបាទអរលោកអ្នកភ្ញៀវរបស់កម្មវិធី Hello VOA គឺលោកអោកសៃសុភ័ក្រដែលជាអ្នកឯកទេសខាងផ្នែកអភិបាលកិច្ចល្អបាទលោកសុភ័ក្រខ្ញុំចង់បន្តទៅលើចំណុចពីខាងដើមដែលខ្ញុំនិយាយពីរឿងសាំងឲ្យលោកបានបកស្រាយយ៉ាងក្បោះក្បាយយ៉ាងល្អហើយបើតាមលោកមើលឃើញថាតើនៅក្នុងប្រទេសកម្ពុជាហ្នឹងគួរតែមានវិស័យណាថែមទៀតឬក៏ផ្នែកណាថែមទៀតដែលការពិតទៅដែលរដ្ឋាភិបាលគួរតែបន្ធូរបន្ថយពន្ធក្រៅពីសាំងណាបាទបន្ធូរបន្ថយពន្ធមិនយកពន្ធអីជាដើមហ្នឹងដើម្បីជួយសម្រួលឬក៏បាទបន្ថយបន្ទុកចំពោះប្រជាពលរដ្ឋឬក៏ជាពិសេសកសិករខ្មែរដែលភាគច្រើនជាកសិករហ្នឹងបាទខ្ញុំគិតថានេះក៏កំពុងតែនៅក្នុងការសិក្សាហើយតាមដែលខ្ញុំដឹងមកគឺមានគោលនយោបាយដែលកំពុងតែបញ្ចុះពន្ធទៅលើអ្វីផ្សេងទៀតជាពិសេសតាក់ទងទៅនឹងអាជីវករខ្នាតតូចហើយនឹងកសិកររបស់យើងណាដូចជាការប្រើប្រាស់ម៉ាស៊ីននៅក្នុងរឿងធ្វើស្រូវការប្រើប្រាស់ដេញអ្វីៗផ្សេងទៀតអគិសនីដែលនៅតាមតំបន់សេដ្ឋកិច្ចខ្លះៗមានកំពុងតែសិក្សាហើយនឹងបញ្ចុះបន្ថែមទៅទៀតដើម្បីលើកស្ទួយជីវភាពកសិករហ្នឹងហើយការដូចជាការនាំចេញការដឹកជញ្ជូនស្រូវឬមួយក៏ដេញធញ្ញជាតិផ្សេងៗទៀតហ្នឹងក៏កំពុងតែសិក្សាដែរតាមដែលខ្ញុំដឹងដូច្នេះហើយខ្ញុំគិតថាក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុហើយនឹងជាពិសេសអគ្គនាយកដ្ឋានពន្ធដារហ្នឹងក៏កំពុងតែសិក្សាគោលនយោបាយអានឹងមួយចំនួនដើម្បីធ្វើយ៉ាងណាដកសម្ពាធនឹងទៅកុំឲ្យកសិកររបស់យើងកុំឲ្យដេញអាជីវករខ្នាតតូចហើយមជ្ឈមរបស់យើងនឹងដែលជាអ្នកបងពុនច្រើនជាងគេនោះមែនទេណាថាបន្ធូរបន្ថយទំនួនពុននឹងខ្លះកុំឲ្យគៀបសង្កត់ទៅលើគាត់ទៀតក៏ប៉ុន្តែឯកសារទាំងអស់នឹងគឺថាយើងអត់ទាន់មានទេនេះជាការដែលគ្រាន់តែខ្ញុំបានដឹងអំពីមិត្តភ័ក្តិដែលប្រាប់មកទេហើយខ្ញុំសង្ឃឹមថានឹងធ្វើឲ្យនៅក្នុងឆាប់ឆាប់នេះហើយជាពិសេសយើងបោះឆ្នោតឆ្នាំក្រោយផង2018ផងណាអាចនឹងមានការប្រឹងប្រែងជាពិសេសពីសំណាក់រាជរដ្ឋាភិបាលព្រោះអាហ្នឹងវាជាការចំណេញនយោបាយដែរណាបើសិនជាមានគោលការណ៍អស់ទៅហ្នឹងហើយអាជីវករនិងពលរដ្ឋក៏ចំណេញទៅតាមហ្នឹងដែរដូច្នេះឆ្នាំក្រោយនេះគឺជាសម្ពាធធំហើយសម្ពាធនយោបាយធំហើយដូច្នេះហើយពន្ធដារហ្នឹងអាចនឹងដកស្រង់មួយចំនួនហើយខ្ញុំក៏សូមរំលឹកផងដែរថាអំពីបញ្ហាសេវាដូចជារឿងអត្តសញ្ញាណដូចជារឿងបញ្ហាដេញកដាសណាផ្សេងផ្សេងជាដើមធម្មតាយើងត្រូវបង់នៅក្នុងនឹងហើយការបង់នឹងក៏ជារូបភាពមួយនៃការបង់ពន្ធដែរក៏ប៉ុន្តែរាជរដ្ឋាភិបាលបានដកចេញអស់ហើយអដិញសេវាទាំងអស់ហ្នឹងគឺថាអត់ឲ្យបង់ទេបង់ក៏បង់តែទួចដែរហើយដែលជាការពេញចិត្តពេញថ្លើមរបស់ប្រជាពលរដ្ឋមែនទែនដូច្នេះយើងគិតថាការប្រឹងប្រែងទៅលើប្រជាពលរដ្ឋសាមញ្ញទៅលើប្រជាពលរដ្ឋដែលមានជីវភាពធម្មតាមិនសបោបែបហ្នឹងគឺហ្នឹងគឺថាបានធ្វើជាច្រើនរួចមកហើយកំពុងតែធ្វើតទៅទៀតហើយខ្ញុំគិតថាដោយសារជារដូវបោះឆ្នោតឆ្នាំនេះហើយឆ្នាំក្រោយមានរឿងច្រើនច្រើនទៀតលោកកំសែងដែលយើងនឹងឃើញជាហោហែបន្តទៀតបាទបាទសូមអរគុណលោកសុភ័ក្រឥឡូវសូមអនុញ្ញាតពីលោកទទួលអ្នកស្ដាប់ម្នាក់ទៀតគឺលោកវិសាលអញ្ជើញមកពីខាងខេត្តកំពង់ចាមបាទលោកវិសាលអញ្ជើញចូលកម្មវិធី Hello VA ដូចជាបាត់មុខយូរហើយបាទបាទអរគុណលោកម៉ែនកំសែងខ្ញុំក៏ខាងជួបលោកចង់ជួបយើងហើយខ្ញុំសូមលោកវិសាលបាទបាទខ្ញុំសូមរំសាយខ្ញុំសំណួរខ្ញុំវាមានការចាប់អារម្មណ៍តាមវាគ្មិនយើងបកស្រាយបញ្ហាការប្រមូលពន្ធនឹងខ្ញុំទទួលយកបានថាជាកាតព្វកិច្ចមួយរបស់រដ្ឋាភិបាលជាសេវាសាធារណៈអីផ្សេងៗដែលត្រូវប្រមូលពន្ធមកដើម្បីថាលើកស្ទួយជីវភាពប្រជាពលរដ្ឋឬមួយក៏ការមិនដឹងថាការប្រមូលពន្ធនឹងតើរដ្ឋាភិបាលយកពន្ធនឹងយកទៅចាត់ចែងយ៉ាងខ្លះបើតាមខ្ញុំមើលនៅក្នុងទំព័រនេះឃើញថារដ្ឋាភិបាលថាប្រទេសខ្មែរយើងនេះគឺជាប្រទេសបរទេសទាំងអស់អតិកាការឡើងហើយនឹងភូមិទេអញ្ចឹងគេហៅថាសិតតែជាថាជាការជំពាក់ដល់បរទេសដោយសារតែរដ្ឋាភិបាលផ្សេងអញ្ចឹងខ្ញុំចង់សួរគេខ្លួនថាការប្រមូលពន្ធនឹងវាជាចំណាយយកទៅជួយជាពលរដ្ឋនឹងតើវាបានក្នុងកម្រិតណាហើយតើវាអាចប្រមូលពន្ធនឹងយកទៅសងអំពើបរទេសរួចឬក៏អត់គាត់ថាឥឡូវយើងទីកាក់គេវាច្រើនពេកតាមពីប្រទេសចិនខាងយើងគេអាមេរិកអីសពគ្រប់ប្រការរហូតដល់បារាំងរហូតដល់អីផ្សេងៗអត់ថាភូមិមានឡើយណាគឺការដែលស្រាវជ្រាវរបស់អ្នក
ស្រាវជ្រាវនៅលើបញ្ហាពាក់ព័ន្ធនឹងចំណូលចំណាយរបស់រដ្ឋាភិបាលឆ្នាំការដែលខ្ចីគេក៏មិនដឹងថាយកមកជួយប្រជាពលរដ្ឋយ៉ាងម៉េចឆ្នាំការប្រមូលពន្ធរឹតអូភាពសង្កត់ពីប្រជាពលរដ្ឋនឹងមិនដឹងយកទៅចាត់ការអីខ្ញុំឆ្លងកន្លែងនឹងចង់ឲ្យពន្ធបកស្រាយច្បាស់ឲ្យដឹងពីគ្នាថាតើការប្រមូលពន្ធនឹងគេយកទៅជួយប្រជាពលរដ្ឋឬមួយក៏តែនឹងយកទៅធ្វើអីឬក៏យកទៅសងមិនដល់បោះទេហើយអាការដែលប្រមូលពន្ធពីប្រជាពលរដ្ឋក៏ចេះតែប្រមូលអាការខ្ចីបំណុលបរទេសក៏ខ្ចីច្រើនអញ្ចឹងគឺថាតើរដ្ឋាភិបាលខ្មែរជារដ្ឋាភិបាលស្អីទីទៅបាទសូមអរគុណបងប្រៃតាំងខ្ញុំមានសំណួរប៉ុណ្ណឹងបាទបាទបាទសូមអរគុណលោកវិសាលប៉ិនលោកសុភ័ក្រសូមអធិស្ឋានបើសិនជាលោកបកស្រាយក៏យើងចង់លើកប្រធានបទនេះទៅលើក្រៅវិញព្រោះខ្ញុំចង់ផ្ដោតទៅលើការប្រមូលពន្ធនឹងតើត្រូវយកចន្លោះណាទៀតព្រោះចំនួនរបស់លោកវិសាលគឺវាមាន2ចំណុចគឺតកតជាមួយនឹងការចំណាយថវិកាដែលបានមកហើយនឹងការចាត់ចែងប្រាក់កម្ចីបាទឥឡូវខ្ញុំចង់ផ្ដោតទៅបន្ថែមចំណុចនេះគឺរដ្ឋាភិបាលកម្ពុជាបានព្រមានដាក់ពិន័យក្រុមហ៊ុនឯកជនដែលមិនបានបង់ពន្ធឲ្យបានត្រឹមត្រូវហើយលោកកុងវិបុលខ្លួនឯងដែលជាប្រតិភូរដ្ឋាភិបាលទទួលបន្ទុកអគ្គនាយកដ្ឋានពន្ធដារនឹងបានបញ្ជាក់ថាមានក្រុមហ៊ុនមួយចំនួនហើយគឺមានការប្រកាសបង់ពន្ធមិនត្រឹមត្រូវតើលោកឃើញថាចំណាត់ការកន្លងមកមានលក្ខណៈរឹងមាំទេព្រោះនៅប្រទេសខ្មែរហ្នឹងការអាងខ្សែអាងអីកិច្ចពន្ធកិច្ចអីហ្នឹងគឺមានលក្ខណៈខ្លាំងណាស់បាទបាទចំណុចហ្នឹងយើងត្រូវតែទទួលស្គាល់ទាំងអស់គ្នាលោកកំសែងហ្នឹងថាយើងឮសូរតែអៃដាមគង់វិបុលឬមួយក៏សម្ដេចនាយកយូរយូរម្ដងទៅគឺថាស្រែកជាសាធារណៈថាណាលោកអង្គការនេះនៅមិនទាន់បងពុនជួនរត់ទេនៅជាពាក់រត់ប្រមាណលានចាំចាំម្ដងក៏ប៉ុន្តែបើសិនជាយើងគិតជាបញ្ហាតម្លាភាពឯកសារថាតើអ្នករកស៊ីធំធំនឹងដែលលោកកំសែងមានប្រសាសន៍មិញជាការត្រឹមត្រូវណាសិតតែមានខ្សែសិតតែមានខ្នងសិតតែមានខ្សែរយៈស្អីស្អីនឹងគឺថាល្ងឹតដូចយប់ចឹងយើងអត់ដឹងថាអ្នកណាជាពាក់ប្រមាណអីប្រមាណហើយការរដ្ឋបတ်នឹងយ៉ាងម៉េចខ្ញុំខំស៊ើបសួរដែរគឺថាអត់មានចេញដំណឹងអស់នឹងស្ទល់តែសោះដូច្នេះហើយខ្ញុំគិតថាមាននៅរឿងច្រើនណាស់ដែលរាជរដ្ឋាភិបាលអាចធ្វើទៅបានអាចតឹងរឹងជាងនោះជាពិសេសជាមួយនឹងអ្នកដែលបងពុនធំធំនឹងមួយឆ្នាំរាប់លាននឹងគឺថាត្រូវធ្វើឡើងឲ្យខ្លាំងជាងនឹងហើយខ្ញុំបានទំតែជួបក្នុងប្រមាណថ្ងៃជាមួយអ្នកវិនិយោគមកពីប្រទេសជប៉ុននឹងគាត់មានល្អូច្រើនគឺថាការបងពុននឹងមានក្រុមហ៊ុនខ្លះទៅដែលមានខ្សែរយៈនឹងបងតែប៉ុណ្ណេះទេដូច្នេះអាដេញលទ្ធផលដែលក៏គាត់យកមកលក់ទីផ្សារនឹងអាចតម្លៃថោកបានជាងចំណែកក្រុមហ៊ុនរបស់ជប៉ុនខ្លះនឹងដែលគោរពបាត់បងពុនអីស្រួលបួលត្រឹមត្រូវធ្វើឲ្យមានតម្លាភាពនឹងគឺថាมันអាចប្រកួតប្រជែងប៉ុណ្ណឹងបានទេគឺថាមានភាពមិនស្មើគ្នានៅក្នុងរឿងទាំងអស់ហ្នឹងដូច្នេះហើយបានជាខ្ញុំយល់ថានៅក្នុងរឿងនេះរាជរដ្ឋាភិបាលបានដឹងបានជ្រាបមិនមែនមិនដឹងទេក៏ប៉ុន្តែគួរតែយកចិត្តទុកដាក់ធ្វើយ៉ាងណាដើម្បីការប្រម៉ែប្រមូលពន្ធធំធំនឹងឲ្យមានលក្ខណៈស្មើភាពគ្នាហើយឲ្យមានលក្ខណៈដំណាលភាពជាងនឹងដែលយើងនឹងអាចមានធ្វើការស្រាវជ្រាវទៅមើលឃើញទៅបានមានរឿងច្រើនណាស់ដែលអាចធ្វើបានច្រើនជាងនឹងទៅទៀតលោកកំសែងបាទបាទសូមអរគុណលោកសុភ័ក្រគឺដូចអ្វីដែលលោកមេងបានលើកឡើងអញ្ចឹងគឺអ្នកនៅខាងថ្នាក់កដាលអាជីវករតូចតាចនឹងគឺប្រមូលបានត្រឹមទៅតែអាចនៅចន្លោះអ្នកដែលចន្លោះបងពុនធំនឹងប្រហែលជាចន្លោះទៅវិញបាទលោកសុភ័ក្រអរគុណច្រើនមែនទែនបានចូលរួមកម្មវិធីបកស្រាយយ៉ាងក្បោះក្បាយតាក់ទងជាមួយនឹងតម្លាភាពនៃការប្រមូលពុននៅនឹងអភិបាលកិច្ចល្អខាងផ្នែកប្រមូលពុននេះបាទយើងនឹងជួបគ្នានៅខែក្រោយទៀតបាទដែលប្រធានបទតាក់ទងជាមួយនឹងការបោះឆ្នោតម្ដងបាទសូមអរគុណសូមជម្រាបលាលោកបាទជម្រាបលាលោកសេងបាទអរលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីថ្មីពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកភីសុភាដានឹងជូនព័ត៌មានអន្តរជាតិបញ្ចប់ចាសសូមអញ្ជើញលោកសុភាដាបាទសូមអរគុណអ្នកស្រីម៉ូរីវ៉ាន់ប្រធានាធិបតីប្រទេសវេនីស៊ុយអេឡាលោកនីកូឡាស마ឌូរ៉ូកាលពីថ្ងៃអាទិត្យម្សិលមិញបានអំពាវនាវឲ្យមានការបោះឆ្នោតតាមតំបន់នៅក្នុងប្រទេសប៉ុន្តែមិនមែនជាការបោះឆ្នោតជ្រើសរើសប្រធានាធិបតីដែលធ្វើមុនកាលកំណត់នោះទេកន្លងមកប្រជាពលរដ្ឋវេនីស៊ុយអេឡាបានទាមទារឲ្យមានការបោះឆ្នោតជ្រើសរើសប្រធានាធិបតីមុនកាលកំណត់ការធ្វើបាតកម្មប្រឆាំងនឹងរដ្ឋាភិបាលដ៏ធំមួយក្រុងនឹងធ្វើឡើងនៅថ្ងៃច័ន្ទនេះបន្ទាប់ពីការតវ៉ាដែលពោពេញដោយភាពតានតឹងនានាបានផ្ទុះឡើងនៅទូទាំងប្រទេសកាលពីដើមខែមេសានេះ
ការតវ៉ាកន្លងមកបានធ្វើឲ្យមនុស្សយ៉ាងតិច20នាក់បាត់បង់ជីវិតកន្លងមកអ្នកតវ៉ាបានទាមទារឲ្យធ្វើការបោះឆ្នោតជ្រើសរើសប្រធាននាយកដីមុនកាលកំណត់និងទាមទារឲ្យលោកប្រធាននាយកដីម៉ាឌូរ៉ូចោះចេញពីតំណែងរដ្ឋាភិបាលបានច្រានចោលនៅការទាមទារឲ្យមានការបោះឆ្នោតមុនកាលកំណត់នេះហើយការបោះឆ្នោតប្រធាននាយកដីនឹងធ្វើឡើងតាមកាលកំណត់ជាធម្មតាដែលនឹងធ្វើឡើងនៅឆ្នាំក្រោយអង្គការសិទ្ធិមនុស្ស Human Rights Watch ចង់ឲ្យរដ្ឋាភិបាលចិនបង្ហាញអំពីទីកន្លែងឃុំខ្លួនជនភៀសខ្លួនកូរ៉េខាងជើង8នាក់ដែលក្នុងនោះមានស្ត្រីចំនួន4នាក់ផងដែរដែលអាជ្ញាធរចិនបានឃុំខ្លួនកាលពីខែមីនាកន្លងទៅនេះអង្គការ Human Rights Watch ជឿថាក្រុមជនភៀសខ្លួនកូរ៉េខាងជើងទាំង8នាក់ដែលត្រូវអាជ្ញាធរចិនឃាត់ខ្លួននៅក្នុងទីក្រុងស៊ិនយ៉ាងស្ថិតនៅភៀសខាងជើងប្រទេសចិនកំពុងស្ថិតនៅក្នុងប្រទេសចិននៅឡើយអង្គការ Human Rights Watch ចង់ឲ្យរដ្ឋាភិបាលក្រុងប៉េកាំងសន្យាថាខ្លួននឹងមិនបញ្ជូនជនភៀសខ្លួនកូរ៉េខាងជើងទាំងនោះទៅកាន់ប្រទេសកូរ៉េខាងជើងវិញនោះទេប៉ុន្តែគួរតែផ្ដល់សិទ្ធិជ្រកកោនដល់ពួកគេឬក៏អនុញ្ញាតឲ្យពួកគេធ្វើដំណើរទៅកាន់ប្រទេសទី3ដែលជាជំរើសរបស់ពួកគេផ្ទាល់អង្គការ Human Rights Watch បានបញ្ជាក់បន្ថែមថានៅក្នុងរយៈពេល9ខែចុងក្រោយនេះប្រទេសចិនបានឃុំខ្លួនជនជាតិកូរ៉េខាងជើងយ៉ាងតិចចំនួន41នាក់ហើយយ៉ាងហោចណាស់ជនជាតិកូរ៉េខាងជើងចំនួន9នាក់ត្រូវបានរដ្ឋាភិបាលចិនបញ្ជូនទៅកាន់ប្រទេសកូរ៉េខាងជើងវិញសមាជិកជនជាតិអាមេរិកមួយរូបនៃអង្គការដើម្បីសន្តិសុខនិងកិច្ចសហប្រតិបត្តិការអឺរ៉ុបដែលហៅកាត់ថា OSCE បានស្លាប់និងមនុស្សជាច្រើនអ្នកទៀតរងរបួសកាលពីថ្ងៃអាទិត្យម្សិលមិញនៅពេលដែលរថយន្តរបស់ពួកគេបានបើកកិនលើគ្រាប់មីននៅជិតទីក្រុងលូហានស្កស្ថិតនៅភាគខាងកើតប្រទេសអ៊ុយក្រែនរដ្ឋមន្ត្រីការបរទេសប្រទេសអូទ្រីសដែលបច្ចុប្បន្ននេះជាប្រធានអង្គការដើម្បីសន្តិសុខនិងកិច្ចសហប្រតិបត្តិការអឺរ៉ុបនេះបានបញ្ជាក់ថាហេតុការណ៍នេះបានកើតឡើងនៅជិតភូមិ Precip ដែលជាភូមិនៅតូចមួយបើយោងតាមការរាយការណ៍នានារថយន្តនោះបានបើកកិនលើគ្រាប់មីនមួយគ្រាប់នៅក្នុងដែនដីដែលកាន់កាប់ដោយពួកឧទាមសេចក្តីប្រកាសរបស់ពួកឧទាមបានបញ្ជាក់ថាក្រុមការងាររបស់អង្គការដើម្បីសន្តិសុខនិងកិច្ចសហប្រតិបត្តិការអឺរ៉ុបនេះបានធ្វើដំណើរនៅលើផ្លូវដែលមិនមានសុវត្ថិភាពមេដឹកនាំពាណិជ្ជកម្មរដ្ឋាភិបាលនិងសង្គមស៊ីវិលជាង700នាក់មកពីប្រទេសចំនួន65បានជួបប្រជុំគ្នាដើម្បីស្វែងរកឱកាសនិងកំណត់នៃការប្រជុំនានាពាក់ព័ន្ធនឹងការធ្វើពាណិជ្ជកម្មតាមប្រព័ន្ធអ៊ីនធឺណិតដែលផ្ដោតជាពិសេសលើប្រទេសកំពុងអភិវឌ្ឍអនាគតនៃការធ្វើពាណិជ្ជកម្មតាមប្រព័ន្ធអ៊ីនធឺណិតនឹងកាន់តែប្រសើរឡើងសន្និសីទអង្គការសហប្រជាជាតិស្ដីពីពាណិជ្ជកម្មនិងការអភិវឌ្ឍកំពុងចាប់ផ្ដើមដំណើរការយុទ្ធនាការសប្តាហ៍ពាណិជ្ជកម្មតាមប្រព័ន្ធអ៊ីនធឺណិតដោយមានស្ថិតិថ្មីដែលបង្ហាញថាទំហំទីផ្សារសកលលោកនៅក្នុងឆ្នាំ2015មានទឹកប្រាក់រហូតដល់25ត្រីលានដុល្លារអាមេរិកលោកម៉ាគីសាគីទូយីអគ្គលេខាធិការសន្និសីទអង្គការសហប្រជាជាតិស្ដីពីពាណិជ្ជកម្មនិងការអភិវឌ្ឍបានជំរុញប្រទេសកំពុងអភិវឌ្ឍឲ្យចូលរួមនៅក្នុងយុទ្ធនាការការធ្វើពាណិជ្ជកម្មតាមប្រព័ន្ធអ៊ីនធឺណិតនេះប្រធានាធិបតីសហរដ្ឋអាមេរិកលោកដូណាល់ត្រាំជាថ្មីម្ដងទៀតបានទូរស័ព្ទពីសេតវិមានទៅកាន់មេដឹកនាំនៃប្រទេសជប៉ុននិងចិនដើម្បីពិភាក្សាអំពីបញ្ហាកូរ៉េខាងជើងការសន្ទនាតាមទូរស័ព្ទរយៈពេល30នាទីរវាងលោកត្រាំនិងនាយករដ្ឋមន្ត្រីជប៉ុនស៊ីនโซអាបេគឺក្នុងគោលបំណងបង្ការសម្ពាធលើរដ្ឋាភិបាលកូរ៉េខាងជើងមិនឲ្យធ្វើសកម្មភាពបង្កហេតុបន្ថែមទៀតនេះតាមការបញ្ជាក់របស់មន្ត្រីរដ្ឋាភិបាលជប៉ុនប្រធានាធិបតីចិនលោកស៊ីជីនពីងនៅថ្ងៃច័ន្ទនេះបានសង្កត់ធ្ងន់អំពីការប្រឆាំងរបស់រដ្ឋាភិបាលចិនចំពោះការរំលោភរបស់កូរ៉េខាងជើងលើសេចក្តីសម្រេចរបស់អង្គការសហប្រជាជាតិនិងបានបញ្ជាក់ថាភាគីទាំងអស់គួរតែជៀសវាងសកម្មភាពណាមួយដែលអាចប៉ះពាល់បន្ថែមទៀតដល់ស្ថានភាពដែលកំពុងតែតានតឹងស្រាប់នៅក្នុងឧបទ្វីបកូរ៉េនេះបើយោងតាមការរាយការណ៍របស់ប្រព័ន្ធផ្សព្វផ្សាយស៊ីនហួរលទ្ធផលចុងក្រោយនៃការបោះឆ្នោតជ្រើសរើសប្រធានាធិបតីបារាំងជុំទី1ដែលបានធ្វើឡើងកាលពីថ្ងៃអាទិត្យម្សិលមិញបានបង្ហាញថាលោកអេម៉ានូអែលម៉ាក្រុងបេក្ខជនដែលប្រកាន់ទស្សនៈនយោបាយកណ្ដាលនិងលោកស្រីម៉ារីនលឺប៉ែនបេក្ខជនដែលប្រកាន់ទស្សនៈនយោបាយជាតិនិយមនិងប្រឆាំងចំពោះបញ្ហាអន្តរប្រទេសទទួលបានជោគជ័យដើម្បីចូលរួមប្រកួតជុំចុងក្រោយនៅថ្ងៃទី7ខែឧសភាខាងមុខនេះកម្មវិធីផ្សាយរបស់ VOA នៅវេលាយប់នេះចប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័ររបស់យើងគឺ khmer.voanews.com ហើយនៅព្រឹកស្អែកនេះសូមលោកអ្នកនាងរង់ចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់យើងពីម៉ោង5ដល់ម៉ោង5:30នាទី